ជម្រាបសួរហើយសួស្តីបងប្អូនទាំងអស់គ្នាលោកគ្រូឈ្មោះឆនកំឆនគឺជាគ្រូបង្រៀនមុខវិជ្ជារូបវិទ្យាមកពីសាលារៀនចំនួនថ្មីវិទ្យាល័យប្រសិទ្ធិសិបត្តិថ្ងៃនេះជួបគ្នាជាមួយនឹងវីដេអូថ្មីហើយក៏ជាវីដេអូភាពបញ្ចប់នៃមេរៀនអង់គ្លេសឆុងអេលិចត្រូម៉ាញេទិកតើនៅក្នុងវីដេអូភាពបញ្ចប់នេះយើងនឹងលើកយកខ្លឹមសារឬក៏រូបមន្តអ្វីខ្លះយកមកសរសើរអញ្ចឹងតាមដាននិងសរសើរជាមួយលោកគ្រូតាមរយៈវី
bàn trầm trời cầm nót bị bộp hạt đại thua ấy cát miên cho đoàn ăn đồ vi nâng cầm nót bán bị phó rồi bỏ vỉa Prá prá cho bạp lắn đồng bây cầm nót tức đa ưu cho đoàn ăn đồ vi đại cát miên lưu bộ bín rư co sơ lên ịt sơ xê rưu bộ môn cầm lạng kì xin y cho lạc khó này xung vớ bán trầm trời đại xung vớ lắng cứ chi cô ca cử đồng bây tơ bằng cát mà xin phương đại phát chi cho đoàn chá lạng anh nhưng chắc ngày nắng dư là mà cô ca này mà xin phương năng đã chia cho nội bộ trọng này mê riêng phong đài môn đường châu tốt đó là xa này video tích bày ní lực rút vô ca rầm lắc mê riêng đẹp ôn bàn sắc xa chỉ mê lực rút tam rìa video tí bí chỉ môn sân đài xâm nô tìm mối sự thật ta cần xa ông phà rạc đế miên tùm rung đôi mệnh đạch đài là cần xa ông phà rạc đế ní cứ kì xâm đài tên lư cầm lạc kì xin đi cho là có ăn đồ ví đại ca là đời xa ta bòm rai bòm rùa phụt mà nhật tịch chùm láo ý cần xa ông phà rạc đế cứ tàng đào đầm lại địch hạt ớ Smart năng ấn đầm lại địch hát này bùng bài bùng rùa plus bốn cứ phi pí độ phi mùi đại phi pí cứ tăng ở plus sách hay phi mùi cứ tăng ở plus đám nơi khả năng địa biệt đám là mùi nơi lớp đại tà tề đại ở nó cứ chia cầm lại cái sinh đi cho là có ăn được ví miên khả năng cách chịu vỡ ấn cứ chia chụp luôn spear đại rung bằng cao chia bộ biến rồi co sơ lên ít phí tăng phi pí đường phi mùi miên khả năng cách chịu về bé đại lại đại tà tề cứ chia địa biệt miên khả năng cách chịu vị này tì xem nốt tiếp đi ta cầm lại cái sinh đi cho là có ăn được ví này là bài plati miên rupa muốn đối mặt địch đối để phong phong ban riêng cho một lực lượng không biết otp cả này đài dừng dọc sai chậm lóng từ thôi chia là bài plati đài miên cầm điện bị khnì ở nấp bên đài là bài nó plati vì thua ở tây bật chết đài vì bậc cao chỉ sĩ quy mới nâng cứ tây viết cứ rít thống này cả nhà tây rít thống thua ở plus cả là miền tây miền bồng rai một ruộng plus rứa có cả này đài tây luôn tối plus thôi cho nhưng cả này nó cứ miên cầm lạng kì xin đi cho là co ăn được ví hay bằng co miên cho nó ăn được ví đài đài chậm lại bảo viết cứ đầm lại địch hạt ở sma nặng b v l sin alpha b cứ chia đầm lại này ăn được sóng magnetic rồi co ăn toàn si tê đài magnetic v cứ chia lớp bướn này bầm lạt ti rồi bao rồi ba đài chiếc sai chậm lòng dương nắng l cứ chia cầm liên ở viên tầm r để dương đạn nơi hàng cào rồi ba đầm lại mum alpha cứ cả lạng rồi viên vector ăn được sóng magnetic rồi co vector đài magnetic chúng mình đang vịt tờ là bướn rồi bó sai chậm lót đại đa tôi này tí chia rồi bà luôn lịch bấy ta cho ăn được vì miên tùm nhẹ tùm nướng đôi mà địch cho ăn được vì cứ dương tam cho bà ốm ý mà đang đầm lại đại khát ở nơi lửa ẻ trong buốt rồi bà là tí ý mà đang bê về ở nơi lửa ẻ cả này ní ở miên sin alpha để xa tay rồi bà là tí nữa mum alpha vì nó cứ cả là để xa vịt tờ để xong mà nhiệt tích việc cay cho mình đang vịt tờ là bướn chạy sẽ đánh tay mặt đó những bạn xin cao sắp biết xa mà nằm mùi chắc những bạn ý xa mà tại bế về ớt lên lửa ảnh tì xâm rắp ca rùm lạc mê riêng cư miên tại bây xâm nô ní những chương trô tất đọc lâm xa này vì tự ổn tay mặt đó tới đài liên chỗ đó chúng ta tìm bí thống cư dư này nhiều ông bí cho bạp lân đội đại bàn bằng hai này lưu bật thô bầm non chắn cho bạp lân cư tự bàn chai chữ bì cư cho bạp tìm mối này cho bạp tìm bì ta cho bạp lân kì pra đậm bày ở vầy những tam đán đang sắc xa cho mùi lực rút tự ổn môn đường châu từ đó cho bập lần tì mùi cơ đối chỉ cho bập tì pí lực rùm nâng bằng 2 nhằm pi bộ bà hẹt đại bằng ca đại minh cho rằng ăn được ví nên lựa bộ biến rưu có sở lên ít sân đại bộ bà hẹt đồng bông kế nó cứ chênh bị đài mà nhạc tích đài dương dược mê đáy rưu có bộ biến đẹp cho chơi mùi nâng thơm mọc bờ lắm tại đại các bài bộ biến mùi tiết nhưng là đài mà nhạc tích rồi bỏ mê đáy rồi bỏ bà mê đáy nâng vì chỉ bộ bà hẹt đại bằng co ai minh cho rằng ăn được ví và tóm hò nếu pi đại minh đài mà nhạc tích dương trâu ai rồi bà mê đáy nó cứ plát tí chlong cắt bộ biến rưu có sở lên ít khả nạp bị chlong cắt vừa ở miến bông rai bông rùa plus mạng nhật tịch cả này đầy dương đã chỗ rưu có đỏ chành khả nạp nó cứ sất tà miến bông rai bông rùa plus mạng nhật tịch khả nạp đầy miến bông rai bông rùa plus mạng nhật tịch tới tam chụp bạp hà đất đế cứ vì thừa ở miến cầm lạc khi sở ní cho là có ăn được vì mà nập bê đầy miến cầm lạc khi sở ní cho là có ăn được vì cắt nơi lơ bộ biến nhưng bộ biến nụ nâng cắt miến cho rõn ăn được vì để xa tay cầm lắng này vì miến tí thông vừa ai electron rồi có bệnh tụ kỳ sinh nó không sai dầm lõng plát tí
វា បង្កើត ទៅ ជា ចរន្ត អគ្គិសនី ដែល គេ ហៅ ថា ចរន្ត អាំងឌឺវី ហើយ មួយ វិញ ទៀត ដូច ដែល ក្នុង ទ្រឹស្តី នៃ មេរៀន ទី 1 ដែល យើង និយាយ អំពី ដែន និង កម្លាំង ម៉ាញេទិក កណា បូបិន 1 ឬ ក៏ សូលេនអ៊ីត 1 ឬ ក៏ ខ្សែ ចម្លង 1 ដែល ឆ្លង កាត់ ដោយ ចរន្ត អគ្គិសនី នៅ ជុំ វិញ វា ឬ ក៏ មជ្ឈដ្ឋាន ជុំ វិញ បូបិន ឬ ក៏ ខ្សែ ចម្លង ទាំង នោះ គឺ មាន ដែន ម៉ាញេទិក ដូច គ្នា ដែរ កណា មាន ចរន្ត អាំងឌឺវី ឆ្លង កាត់ បូបិន ឬ ក៏ សូលេនអ៊ីត នៅ ជុំ វិញ បូបិន ឬ ក៏ សូលេនអ៊ីត នោះ គឺ មាន ដែន ម៉ាញេទិក ថ្មី មួយ ទៀត ដែល គេ ឲ្យ ឈ្មោះ ថា ដែន អាំងឌឺវី ដែល យើង តាង ដោយ បេ ព្រីម អញ្ចឹង ផល ចុង ក្រោយ ដែល យើង ទទួល បាន គឺ ដែន អាំងឌឺវី ដែល តាង ដោយ វីកតរ បេ ព្រីម ព្រោះ វា ជា ទំហំ វីកតរ អញ្ចឹង បុព្វហេតុ ដំបូង ដែល បង្ក បង្កើត ជា ដែន អាំងឌឺវី ហ្នឹង គឺ ដែន ម៉ាញេទិក ដែល បង្ក ឡើង ដោយ មេ ដែក ដែល យើង យក ទៅ ដាក់ ចូល ឬ ក៏ យើង ឲ្យ វា ផ្លាស់ ទី ទៅ ក្នុង បូបិន នោះ ហើយ ផល របស់ វា ចុង ក្រោយ គឺ ដែន អាំងឌឺវី ហើយ ជា ច្បាប់ ធម្មជាតិ ដែន អាំងឌឺវី នេះ មាន ទិស ដៅ ប្រឆាំង ទៅ នឹង បុព្វហេតុ ដែល បង្កើត វា ជានិច មាន ថា ប្រឆាំង ទៅ នឹង បំរែ បំរួល ផ្លុច ជានិច បាទ អញ្ចឹង យើង នឹង និយាយ លម្អិត នៅ ក្នុង ច្បាប់ ទី 1 និង ច្បាប់ ទី 2 ឡើង យើង ចូល ដល់ ច្បាប់ ទី 1 ពំនួល ច្បាប់ ទី 1 គឺ ថា ចរន្ត អាំងឌឺវី ឲ្យ ផល របស់ វា យ៉ាង ណា មាន ទិស ដៅ ប្រឆាំង នឹង បុព្វហេតុ ដែល បង្កើត វា នេះ ចរន្ត អាំងឌឺវី ផល របស់ វា គឺ ជា ដែន អាំងឌឺវី អញ្ចឹង ដែន អាំងឌឺវី នេះ មាន ទួល នីតិ យ៉ាង ណា ប្រឆាំង ទៅ នឹង បុព្វហេតុ ដែល បង្កើត វា តើ ប្រឆាំង បែប ម៉េច មើល រូប ខាង ក្រោម បាទ នេះ នៅ ពេល ដែល យើង ដាក់ មេ ដែក ចូល អញ្ចឹង កើត មាន ចរន្ត អាំងឌឺវី ដោយ សារ មាន បំរែ បំរួល ផ្លុច ម៉ាញេទិក ឆ្លង កាត់ កង ឬ ក៏ សុំ នៃ ខ្សែ ចម្លង នេះ បាទ នៅ ពេល ដក ចេញ ក៏ កើត មាន ចរន្ត អាំងឌឺវី ដែរ តែ ករណី ដែល យើង ដាក់ មេ ដែក ចូល នឹង ករណី ដែល យើង ដក មេ ដែក ចេញ ចរន្ត អាំងឌឺវី មាន ទិស ដៅ 2 ផ្សេង គ្នា អាស្រ័យ លើ ទិស ដៅ នៃ ចលនា របស់ មេ ដែក SN នេះ ឬ ក៏ យើង ដូរ ប៉ូល មេ ដែក ក៏ កើត មាន ចរន្ត អាំងឌឺវី ដូច គ្នា មាន ន័យ ថា យើង ដាក់ ប៉ូល S ចូល ហើយ ដក ប៉ូល S ចេញ ក៏ មាន ចរន្ត អាំងឌឺវី ដូច គ្នា ប៉ុន្តែ ទិស ដៅ ចរន្ត គឺ ដូរ ទៅ តាម ប៉ូល ឬ ក៏ ទៅ តាម ទិស ដៅ នៃ ចលនា របស់ មេ ដែក ដែល យើង ដាក់ ចូល ឬ ក៏ ដក ចេញ នោះ បាទ អា នេះ គឺ ច្បាប់ ទី 1 អញ្ចឹង យើង ចូល ទៅ មើល ច្បាប់ ទី 2 លោក គ្រូ នឹង ពន្យល់ លម្អិត បន្ថែម ទៀត ថា តើ ដែន អាំងឌឺវី ដែល តាង ដោយ បេ ព្រីម នេះ វា ទៅ ប្រឆាំង នឹង បំរែ បំរួល ផ្លុច ម៉ាញេទិក ដែល ឆ្លង កាត់ ឬ ក៏ ដែល ប្រែ ប្រួល កាត់ កង ឬ ក៏ ឆ្លង កាត់ បូបិន នេះ ដោយ របៀប ណា ប្រឆាំង បែប ម៉េច យើង ចូល ទៅ ច្បាប់ ទី 2 ពំនួល ចរន្ត អាំងឌឺវី បង្កើត ដែន ម៉ាញេទិក ថ្មី 1 ដោយ ដាយាក្រាម បាន បង្ហាញ អញ្ចឹង ដែន ម៉ាញេទិក ដែល ត្រូវ បាន បង្កើត ដោយ ចរន្ត អាំងឌឺវី គឺ គេ ហៅ ថា ដែន ម៉ាញេទិក អាំងឌឺវី តាង ដោយ បេ ព្រីម ដើម្បី ប្រឆាំង នឹង បំរែ បំរួល ផ្លុច ម៉ាញេទិក ឆ្លង កាត់ បូបិន អញ្ចឹង យើង មើល ថា តើ វា ប្រឆាំង បែប ម៉េច ករណី ទី 1 យើង ដាក់ មេ ដែក ចូល ទៅ ក្នុង បូបិន អញ្ចឹង មាន ន័យ ថា ខ្សែ ដែន ម៉ាញេទិក របស់ មេ ដែក គឺ វា ឆ្លង កាត់ ផ្ទៃ បូបិន នោះ កាន់ តែ ច្រើន ឡើង ច្រើន ឡើង គេ ថា ផ្លុច ម៉ាញេទិក កើន ឡើង កាលណា ផ្លុច ម៉ាញេទិក កើន ឡើង កើត មាន ចរន្ត អាំងឌឺវី ធ្វើ ឲ្យ មាន ដែន ម៉ាញេទិក អាំងឌឺវី ដែន ម៉ាញេទិក អាំងឌឺវី នោះ គឺ ប្រឆាំង មិន ឲ្យ ផ្លុច នោះ កើន ឡើង ទេ ដើម្បី កុំ ឲ្យ ផ្លុច នោះ កើន ឡើង ដែន ម៉ាញេទិក អាំងឌឺវី នេះ ត្រូវ មាន ទិស ដៅ ផ្ទុយ ពី ទិស ដៅ ដែន ម៉ាញេទិក នៃ មេ ដែក មាន ន័យ ថា វា ត្រូវ មាន ទិស ដៅ ប្រឆាំង នឹង បុព្វហេតុ ដែល បង្ក កំណើត ឲ្យ វា នេះ គេ ថា នៅ ពេល ផ្លុច ម៉ាញេទិក កើន ឡើង បេ ព្រីម មាន ទិស ដៅ យ៉ាង ណា ប្រឆាំង កុំ ឲ្យ ផ្លុច កើន ឡើង បាទ កុំ ឲ្យ ផ្លុច ម៉ាញេទិក កើន ឡើង អញ្ចឹង ត្រូវ ឲ្យ វា មាន ទិស ដៅ ផ្ទុយ ពី ទិស ដៅ នៃ វីកតរ ដែន ម៉ាញេទិក របស់ មេ ដែក អញ្ចឹង កាលណា វីកតរ 2 មាន ទិស ដៅ ផ្ទុយ គ្នា អញ្ចឹង វីកតរ ផ្គួប វា គឺ មាន តម្លៃ តូច ជាង មុន ហើយ វា ព្យាយាម ប្រឆាំង កុំ ឲ្យ ផ្លុច នឹង កើន ឡើង មាន ន័យ ថា វា ព្យាយាម ប្រឆាំង ទៅ នឹង អ្នក បង្កើត វា ឡើង អា ហ្នឹង ករណី ទី 1 យើង មើល ករណី មួយ ទៀត គឺ ករណី ដែល យើង ដក មេ ដែក ចេញ ទៅ វិញ នេះ ទិស ដៅ បំណាស់ ទី នៃ មេ ដែក គឺ ទៅ ឆ្វេង វិញ អញ្ចឹង នៅ ពេល ដែល យើង ដក មេ ដែក ចេញ វិញ ខ្សែ ដែន ម៉ាញេទិក របស់ មេ ដែក SN នេះ គឺ វា ត្រូវ ថយ ចុះ បាទ ថយ ចុះ ពី ក្នុង ផ្ទៃ របស់ កង ឬ ក៏ បូបិន នេះ គេ ថា ផ្លុច ម៉ាញេទិក ថយ ចុះ ខណៈ ពេល នោះ ដែន ម៉ាញេទិក អាំងឌឺវី ក៏ កើត ឡើង ដែរ ប៉ុន្តែ វា បដូរ ទិស ដៅ ដោយ វា មាន ទិស ដៅ យ៉ាង ណា ប្រឆាំង នៅ ការ ដំហយ ផ្លុច នោះ មាន ន័យ ថា វា មិន ឲ្យ ផ្លុច នោះ ថយ វិញ ទេ បើ សិន ជា ផ្លុច ម៉ាញេទិក កើន វា មាន ទិស ដៅ ប្រឆាំង មិន ឲ្យ ផ្លុច ម៉ាញេទិក កើន តែ បើ សិន ជា ផ្លុច ម៉ាញេទិក ថយ ចុះ វា មាន ទិស ដៅ ប្រឆាំង មិន ឲ្យ ផ្លុច ម៉ាញេទិក នោះ ថយ ចុះ អញ្ចឹង ដើម្បី ប្រឆាំង មិន ឲ្យ ផ្លុច ម៉ាញេទិក នោះ ថយ ចុះ វា ត្រូវ មាន ទិស ដៅ ដូច ទៅ នឹង ទិស ដៅ នៃ ខ្សែ ដែន ម៉ាញេទិក របស់ មេ ដែក នេះ អញ្ចឹង ទិស ដៅ នៃ ខ្សែ ដែន ម៉ាញេទិក ដែល តាង ដោយ ខ្សែ ពណ៌ បៃតង ឬ ក៏ វិកតរ ដែន ម៉ាញេទិក របស់ វា នៅ លើ ខ្សែ ដែន នោះ មាន ទិស ដៅ ពី ឆ្វេង ទៅ ស្ដាំ
chúng đai magnetic under vi thay có tới tầm miền tự đáy bị xoay từ đam đai đam bấy bạch sáng năng ca thoi cho này plus magnetic cho nó cắt cò mày đi anh đang hái cứ chia bắp lần tiền tì mối tiền tì pí cứ vía lầm nòm với màu tại chỉ mối khnì bạn chẳng được rồi chỉ chạy tháp con bố nâng dồn hái ác pra pra cho bạn này bàn ta cho bạn này dương pra đam bay ở vậy chẳng dương tôi mới cả sang khai hay năng cần lực sang khăn sang khăn sang mẹ cả pra pra cho bạn lần và thay em tiền ព្រោះបងប្អូនខ្លះមានការលំបាកនៅក្នុងការកំណត់ទិសដៅនៃវិទ្យាដែនម៉ាញេទិកថ្មីគេហៅដែនអង្គវិហើយពិបាកក្នុងការកំណត់ទិសដៅនៃចរន្តអង្គវិដែលការលើកកងអញ្ចឹងមានបងប្អូនខ្លះគាត់យល់ហើយនៅពេលដែលលោកគ្រូបញ្យល់ពីច្បាប់ទី1និងច្បាប់ទី2ជាពិសេសរូបទាំងពីរនេះអញ្ចឹងយើងទៅមើលកន្លឹះសំខាន់មួយទៀតបាទដែលទី1និយាយអំពីវត្ថុបំណងនៃការប្រើប្រាស់ច្បាប់លិនអញ្ចឹងទាំងច្បាប់ទី1ទាំងច្បាប់ទី2គឺតែមួយទេ បាទក្រន្តតែទី1គឺគេបង្ហាញអំពីផលនៃចរន្តអង្គវិនោះវាមានទិសទៅប្រឆាំងបុព្វហេតុដែលបង្កើតវាគឺវាទៅប្រឆាំងនឹងដែនម៉ាញេទិកដែលបង្កើតវាហើយទី2ផលនោះចរន្តអង្គវិនោះគឺដែនម៉ាញេទិកអង្គវិនឹងឯងប្រឆាំងនឹងបំរែបំរួលផ្លុចដោយដែលបានពន្យល់នៅក្នុងច្បាប់លិនទី2អញ្ចឹងឥឡូវយើងចូលដល់នេះវត្ថុបំណងនៃការប្រើប្រាស់ច្បាប់លិនគឺគេប្រើវាដើម្បីកំណត់ទិសដៅចរន្តអង្គវិដែលកើតឡើងនៅលើបូបិន ពេលដែលមានបំរែបំរួលផ្លុចម៉ាញេទិកបាទអញ្ចឹងត្រូវដឹងថាយើងប្រើច្បាប់លិនដើម្បីកំណត់ទិសដៅចរន្តអង្គវិដែលកើតលើបូបិនឬក៏សូលេណេអ៊ីតដោយវាជាប្រភេទចរន្តវងដែរអញ្ចឹងយើងត្រូវយកវិធានកណ្ដាប់ដៃស្ដាំចំពោះចរន្តវងមកប្រើទៀតហើយក្នុងមេរៀននេះទី2នៅពេលដែលយើងដាក់មេដែកចូលទៅក្នុងបូបិននោះផ្លុចកើនឡើងបាទពេលដាក់មេដែកចូលក្នុងបូបិនផ្លុចកើនឡើងដូច្នេះដែនម៉ាញេទិករបស់មេដែក នឹងដែនម៉ាញេទិកគេថាដែនម៉ាញេទិកអង្គវិនោះដែលកើតលើបូបិនត្រូវមានទិសដៅផ្ទុយគ្នាបាទដោយរូបខាងដែលគូបានបង្ហាញនៅក្នុងច្បាប់លិនទី2អញ្ចឹងបាទផ្លុចម៉ាញេទិកកើនឡើងវិទ្យាដែនម៉ាញេទិកថ្មីដែលកើតឡើងហ្នឹងត្រូវមានទិសដៅផ្ទុយពីទិសដៅនៃវិទ្យាដែនម៉ាញេទិកនៃមេដែកដែលបង្កើតវាហ្នឹងបាទករណីទី2បើសិនជាយើងដកមេដែកចេញនោះផ្លុចថយចុះដូច្នេះដែនម៉ាញេទិករបស់មេដែក នឹងដែនម៉ាញេទិកអង្គវិដែលកើតឡើងថ្មីនឹងត្រូវតែមានទិសដៅដូចគ្នានៅពេលដែលយើងស្គាល់ទិសដៅនៃដែនអង្គវិ B' ហើយយើងអាចកំណត់ទិសដៅនៃចរន្តអង្គវិបានណាគឺយើងប្រើវិធានកណ្ដាប់ដៃស្ដាំគឺមេដៃកន្ធែកទៅតាមទិសដៅនៃវិទ្យាដែនម៉ាញេទិកអង្គវិ B' ហើយម្រាមទាំង4ក្តោបទៅលើបូបិនឬក្តោបទៅលើកងដែលបញ្ជាក់ពីទិសដៅនៃចរន្តអង្គវិដែលកើតមានមានន័យថាតាមពិតទៅចរន្តគឺអ្នកបង្កើតដែនអង្គវិនឹងទេ ប៉ុន្តែយើងស្គាល់ទិសដៅនៃដែនអង្គវិមុនអញ្ចឹងយើងកំណត់ទិសដៅដែនអង្គវិដើម្បីទៅរកចរន្តអង្គវិវិញមានថាប្រឆាស់ទៅវិញអញ្ចឹងគឺយើងប្រើវិធានកណ្ដាប់ដៃស្ដាំដោយលោកគ្រូបញ្ជាក់ម្ដងទៀតគឺមេដៃត្រូវកន្ធែកទៅតាមទិសដៅនៃវិទ្យាដែនម៉ាញេទិកអង្គវិដែលតាមដោយវិទ្យា B' ហើយម្រាមទៅ4ក្តោបទៅលើបូបិនឬក៏កងឬក៏សូលេណេអ៊ីតដែលពេលក្តោបហ្នឹងទៅអាទិសដៅនៃម្រាមដៃដែលយើងក្តោបហ្នឹង បង្ហាញពីទិសដៅនៃចរន្តអង្គវិដែលរត់លើកងហ្នឹងគឺជាកន្លឹះងាយៗសម្រាប់កំណត់ពីការប្រើប្រាស់នៃច្បាប់លិនអញ្ចឹងយើងទៅមើលឧទាហរណ៍ពីបន្ថែមទៀតបើឧទាហរណ៍ដូចករណីនេះអញ្ចឹងគឺយើងដាក់មេដែកចូលបាទករណីដាក់មេដែកចូលប៉ុលអន់ទៅទៀតអញ្ចឹងវិទ្យាដែនគឺវាចេញពីប៉ុលអន់ទៅអញ្ចឹងទិសដៅវាគឺពីស្ដាំទៅឆ្វេងអញ្ចឹងពេលដាក់ចូលផ្លុចកើនឡើងកាលណាផ្លុចកើនឡើងកើតមាន B' បាទកើតមាន B' ដែល B' ត្រូវមានទិសដៅផ្ទុយពី B នេះដូចរូបនេះអញ្ចឹងអានេះគឺ B' ប្រឹមអានេះគឺ B អញ្ចឹងពីរនឹងមានទិសដៅផ្ទុយគ្នាដើម្បីអីដើម្បីប្រឆាំងនឹងបំរែបំរួលផ្លុចឬក៏ប្រឆាំងនឹងកំណើននៃផ្លុចអត់ឲ្យផ្លុចកើនឡើងទេករណីនេះករណីទី2គឺយើងដកមេដែកចេញដកប៉ូលអិនចេញវិញបាទនៅពេលដែលដកប៉ូលអិនចេញវិញអញ្ចឹងតាមលក្ខខណ្ឌដែលគ្រូកត់ចំណាំមិញហ្នឹង B និង B' ត្រូវមានទិសដៅដូចគ្នាបាទអញ្ចឹង B' ត្រូវមានទិសដៅពីស្ដាំទៅឆ្វេងដែរនេះអានេះគឺ B' បាទនេះខ្សែដែនគឺរត់ចូលខ្សែដែនរត់ចូលផ្នែកខាងហ្នឹងបាទអញ្ចឹងករណីហ្នឹងគឺវាមានទិសដៅដូចដើម្បីកុំឲ្យផ្លុចហ្នឹងថយចុះនិយាយឲ្យខ្លីបើសិនជាផ្លុចកើនឡើងដែនម៉ាញេទិកអង្គវិកើតថ្មីហ្នឹងប្រឆាំងមិនឲ្យផ្លុចហ្នឹងកើនឡើងទេដោយបង្កើតទិសដៅរបស់វាផ្ទុយពីទិសដៅដែនម៉ាញេទិករបស់មេដែកបើសិនជាផ្លុចថយចុះដែនម៉ាញេទិកអង្គវិហ្នឹងមានទិសដៅ ឲ្យដូចទៅនឹងទិសដៅនៃដែនម៉ាញេទិកដែលបង្កើតវាដើម្បីប្រឆាំងកុំឲ្យផ្លុចនឹងថយចុះបើកើនឡើងគឺឲ្យកើនឡើងបើថយចុះក៏មិនឲ្យថយចុះដែរអាហ្នឹងហើយគឺជាការប្រឆាំងឬក៏ច្បាប់លិនអញ្ចឹងសម្រាប់
ចឹងគឺយកគោលការណ៍ហ្នឹងទៅផលិតជាម៉ាស៊ីនភ្លើងបាទដែលគេហៅថាស៊ុំវិលបាទឥឡូវយើងទៅមើលផ្នែកសំខាន់ៗនៃចេញតាអគ្គិសនីចរន្តឆ្លាស់បាទអញ្ចឹងអានេះគឺជាស៊ុំដែលតាងជ្រុងវាដោយ A B C D ជ្រុងរៀងចតុកោណកែងដែលស៊ុមគឺជាប្រភេទស៊ុមដែលបង្កើតឡើងពីខ្សែចម្លងអានេះគឺជា direct way ដែលភ្ជាប់ជាមួយខ្សែពៀនបាទខ្សែពៀនដែលយើងប្រឆេះម៉ាស៊ីននឹងយើងដាក់កង់យូរហើយល្វីវាដើម្បីវាវិលកណាវាវិលគ
và can láng tới đầm lại tệ bạn mà cứ được hàng vượt trở miền tỏ mắt xung vào bàn và mua bị buồn trùng mỗi bị buồn trốn thì thoáng đi hát cứ mà nhiệt tích cái hai thập lụy mà nhiệt tích can đó tệ bạn mà cầm năng kỳ sinh cho nó có cứ can đó tệ này chẳng bị chạp đám vừa tỏ tiền à vừa bàn mua bị buồn trốn tiền vì tới địa bàn cả là trốn chẳng chờ đón chạp đám đâu thứ đại mà cầm năng kỳ sinh cho có mà sống tốt mình chờ đón thế cầm năng kỳ sinh cho có chạp đám đâu thứ đại nó về để vì vừa bàn mà trốn cứ vì mà đó thì tăng lùm nâng vinh hãy đâu thứ đại tới khang đầm lại ở bên miền và hãy chạp đám là tới rớt đi tăng lùm nâng vinh là cái thá vì vợ bạn một chùm mình là sống đi vợ bạn một chùm đầm lại để bảo vệ những cái thứ bạn mua lùm dụt bình này mà đã dạy bê mùi lùm dụt bình như ta đầy tay thống cứ khu nâng ảnh chẳng biết là anh ta rớt đi tăng lùm nâng rồi có tới đi tăng đàm vinh thì một sống cứ vì vợ tới đi tăng đàm bảo vệ vinh và anh hãy cứ chia graphic này cầm lăng kì xin đi cho là có ăn được ví đại bà lật đói sùm rồi có cái hai thá mà xin phương dân xâm rạp ca bằng hai vị tổ cứ miên tại trăm bà ní dân châu tự đo ca kẹ nền nì rụp môn cầm lăng kì xin đi cho là có ăn được ví để xa ta đầm lại bảo viết prai prua chia rửa lợp dân riêng bảo viết có chân chia rửa lợp đây cứ riêng xin đôi ít đầm lại graphic rồi bỏ cầm lăng kì xin đi cho là có ăn được ví đâu bạn chân dân ao nhiêu mình ấy chạy ta dân tới chạy nè ta kí sinh ní cứ chia propop palat chọn kí sinh ní đại bầm lái thang một pol mechanic tới chia thang một pol kí sinh ní cứ bầm lái thang một pol này đồng vật bao dương nó đại dương tụ chỉ môi năng machine pleung và tụ chỉ môi năng con giống ao vi vật ao generator vật cứ đâm bay ở miền bầm lái một plus palat chia chọn ban prapra đội đại phong phong ban sang kết tạm tia tạm mấy đại thọ khơi kì bị chém sinh pleung tạm cảm thấy em say nóng anh đang hơi mà อันนี้คือជាលក្ខណៈឬក៏ជាផ្នែកសំខាន់សំខាន់នៃ generator ដែលលោកគ្រូបានបង្ហាញក្នុងវីដេអូហ្នឹងមានមេដែកមានស៊ុមហើយមានស៊ុមវិលមានកងដែលភ្ជាប់ខ្សែពីរទៅនឹងគ្រឿងទទួលបាទនេះគេហៅថា បាទនិយាយអំពីកន្សោមកម្លាំងអគ្គិសនីចលករអង្គវិខណៈគឺវាប្រែប្រួលជាអនុគមនៃរយៈពេលដែលរៀងវាគឺជារៀងស៊ីណូស៊ីអ៊ីតដែលយើងសរសេរទៅស្មើនឹង n / a omega sin omega t បាទអញ្ចឹងតម្លៃ n / a omega នេះគឺជាអំប្លីតូដនៃកម្លាំងអគ្គិសនីចលករឬក៏កម្លាំងអគ្គិសនីចលករអតិបរមាអញ្ចឹងយើងអាចតាង n / a omega នេះដោយ เยื่อเยื่อจีโนสมัยการนี่ไอ้ใครยังม้วนคือยังบานสมานังเออมซินโอเมก้าเต้บ่าได้เออนั่นคือชื่อกำลังกิสณีจลกออังเดวีขณะขนาดกัจจีวอลดัมไลระบาวีคือแปรปลัวชนิดอัศัยนั่งระยะเปลี่ยนยังดังให้ทาระยะเปลี่ยนคือแปรปลัวบ่าดัมไลในระยะเปลี่ยนคือเติมมุกชนิดยังดัมไลในกำลังกิสณีจลกอคือแปรปลัวติดตามระยะเปลี่ยนชนิดบ่า โอเมก้าคือชีละบืนมุมในรุ่งวัลระบาดสมขนาดนี้กัดจีรายย้อนขนมเวียนตีโดยเมเรียนระลอกได้อาคือชีปเตมุกัดสมมากะในนี้สมเรียงจีจัตตะการไก่จังยิ่งจังระปเตมุกัดวิ่งยกเป็นดาวอีกคนหนึ่งตัดตึงวิจิตามจังเตอร์ได้ขนาดนี้กัดจีแมดการ์เรย์ยังสำหรับคลำซาเมเรียนเตียงจันทิปีในยี่ปีฉบับลันหนึ่งตีใบในยี่ปีเจนิตาคิสนีดาวลูกครูบานบางแห่งจีบิโตโน คือจอบแต่ตรัมปนี้ให้คลำซาในขนมเมเรียนแตงมูก็จอบแต่ตรัมปนี้ได้ยังลูกครูมีนลมหัดปฏิบัติมุ้ยดำใบปังเริงจำแนกดังปอนปอนมาแทนแปะปอนจมูกนั้งเจนิตาคิสเน่คิดท่าบุบินในเจนิตามุ้ยมีนจำนวนสปีมร้อยนึงมีนปฏิปีชุดพรำคนหนึ่งดับสไฟคนดับใบไม้กระเรกิจจังบานกำลังคิสเน่จลกออังดวีอัตเตปารมะมารอยมาไพ่บอลการน้าวิเวิลได้ระเบิดฮอกซับจมขนมมวยวินิตี โจ๊กแกนนี้ดมไลอังได้ช่องมันจะติดเบ๊จำใบสำหรับเจนิตายังกันลึกข้างนอกลมหันนั่งคือนี่หกสับจุ่มข้างนอกวิ่งตีตาอาจจำนวนจุ่มข้างนอกวิ่งตีคือหายท่าไวจำนวนจุ่มข้างนอกวิ่งตีคือหายท่าเปรย์กองตาเราโซเอฟโต้ตาคือปรับเปรย์กองมอดำใบไวเปรย์กองคือตัวบานปรับดำใบเตอร์กับน็อตเรากระเบื้องมุมในส่งเวลจังตะเมือกาดัสไรลมหันนี่จะมือลูกครูต้องออกคะแนนจังยื่นปลาหรือมุนเออ
បាទស្មើនឹង chúng dùng dược về một chấm nô khả năng này mà dự bán bé mà là ấm nên lơ ân á pi pi f và chấm nô pi pi f nó cứ chấm nô cho tất cả ông mình kia chương sự mặt tất cả những score là hai dương sang dược tại mà đó ấn chấm nô spear mà rôm bạc cá chỉ sôm nó cứ mà rối ở ấm cầm lại cái sini cho là co ăn được vị khả năng mà rối một phải vol à tay một cắt sôm pi chụp pram côn đồng đóm phải côn đọ bay mệt cả đấy để lại bê con cứ học sập ép ឬក៏60ជុំក្នុងមួយវិនាទីដែលយើងអាចសរសេរថា B ស្មើ នឹង 2.5 Tesla ចឹង សម្រាប់ ដំណោះ ស្រាយ លំហាត់ ប្រតិបត្តិ របស់ យើង គឺ មាន តែ ប៉ុណ្្នឹង ឯង ដែល ពាក់ព័ន្ធ ជាមួយ នឹង កម្លាំង អគ្គិសនី ចលក អង្គវិ អតិ បរមា ដែល បង្កើត ដោយ សុំវិល សម្រាប់ ខ្លឹមសារ នឹង ដំណោះ ស្រាយ លំហាត់ គឺ ចប់ តែ ត្រឹម ប៉ុណ្ណេះ យើង ចូល ទៅ ដល់ ចំណុច សង្ខេប ខ្លឹមសារ ឡើង វិញ ដែល យើង បាន សិក្សា តាម រយៈ វីដេអូ នេះ ជាមួយ លោក គ្រូ ដែល ទី 1 យើង និយាយ អំពី ច្បាប់ លិន ច្បាប់ ទី 1 ចរន្ត អង្គវិ ឲ្យ ផល របស់ វា យ៉ាង ណា មាន ទិស ដៅ ប្រឆាំង នឹង បុព្វហេតុ ដែល បង្កើត វា ដែល បុព្វហេតុ ដែល បង្កើត ចរន្ត អង្គវិ នឹង គឺ ជា ដែន ម៉ាញេទិក របស់ មេ ដែក ឬ ក៏ បូប៊ីន ណា មួយ ដែល យើង ភ្ជាប់ ជាមួយ នឹង ប្រភព អគ្គិសនី ដែល ឡាយ ផល នៃ ចរន្ត អង្គវិ នឹង គឺ ជា ដែន ម៉ាញេទិក អង្គវិ ដែល យើង តាង ដោយ វីតើ B' ច្បាប់ ទី 2 ចរន្ត អង្គវិ បង្កើត ដែន ម៉ាញេទិក ថ្មី ដែល ម៉ាញេទិក អង្គវិ ដើម្បី ប្រឆាំង នឹង បំរែ បំរួល ផ្លុច ម៉ាញេទិក ដែល ឆ្លង កាត់ បូប៊ីន បន្ទាប់ មក យើង និយាយ អំពី កន្សោម កម្លាំង អគ្គិសនី ចលក អង្គវិ ខណៈ ដែល បង្កើត ឡើង ដោយ សុំវិល ឬ ក៏ ចេនេតា អគ្គិសនី គឺ តាង ដោយ E ស្មើ នឹង N BA ओमेगा sin ओमेगा T ដែល N គឺ ជា ចំនួន spear បង្កើត ជា សុំ នោះ B អាង ដូចឆង បាទ តម្លៃ នៃ អាង ដូចឆង ម៉ាញេទិក ឬ ក៏ អាង តង់ ស៊ីតេ ដែល ម៉ាញេទិក A គឺ ជា ផ្ទៃ មក កាត់ សុំ Omega គឺ ជា លម្អិត មុំ នៃ រង្វិល នោះ បាទ អានេះ គឺ ជា កន្សោម អនុគម sin ហើយ អានេះ គឺ ជា កម្លាំង អគ្គិសនី ចលក អង្គវិ ខណៈ តែ យើង ចំនួន n ba omega ដោយ e ធំ m គឺ ជា amplitude ឬ ក៏ ជា កម្លាំង អគ្គិសនី ចលក អង្គវិ អតិ បរមា ដែល ផលិត បាន ដោយ សុំ ដូចហ្នឹង ឯង នេះ គឺ ចំនួន នេះ ដូចហ្នឹង e m ស្មើ នឹង n ba omega ចំពោះ e m ក៏ មាន ខ្នាត គិត ជា វល ដែរ អញ្ចឹង សម្រាប់ ខ្លឹមសារ មេរៀន ក្នុង វីដេអូ មួយ នេះ ហើយ វីដេអូ មួយ នេះ ក៏ បាន បញ្ចប់ នៅ មេរៀន ទាំង មូល ផង ដែរ អរគុណ ចំពោះ ការ ចូល រួម ទស្សនា របស់ បងប្អូន ទាំង អស់ គ្នា ជួប គ្នា ជាមួយ នឹង វីដេអូ ភាគ បន្ត នៅ ក្នុង មេរៀន ថ្មី ដែល យើង នឹង និយាយ អំពី មេរៀន អូតូ អង្គរិចង ជម្រាប លា